ក្រសួងសាធារណការសន្យាផ្ដល់សំណងជូនពលរដ្ឋដែលប៉ះពាល់ដោយសារគម្រោងព្រែកជីកហ្វូណនក៏ប៉ុន្តែពលរដ្ឋហាក់គ្មានជំនឿចំពោះការសន្យានេះជនជាតិដើមភាគតិចសួយ8ភូមិក្នុងខេត្តកំពង់ស្ពឺប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌដោយពលរដ្ឋខ្មែរបរតអូស្ត្រាលីដើមកំណើតខ្មែរមួយចំនួនឈរឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់នៅអូស្ត្រាលីរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រសូមជូនព័ត៌មានទាំងនេះពិសាបាទលោកអ្នកនាងជាទីមេត្រីក្រសួងព័ត៌មានថាការចាប់ខ្លួនលោកមេឃតារាមិនបានធ្វើឲ្យប៉ះពាល់ទៅលើសិទ្ធិសេរីភាពសារព័ត៌មាននោះទេក៏ប៉ុន្តែជាការអនុវត្តច្បាប់ក៏ប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិបន្តថ្កោលទោសរដ្ឋាភិបាលករណីចាប់ខ្លួនអ្នកសារព័ត៌មានឯករាជ្យនេះដោយចោទប្រកាន់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពួកគេចាត់ទុករឿងនេះថាជាការបង្ក្រាបទៅលើអ្នកសារព័ត៌មានឯករាជ្យនិងគម្រាមកំហែងអ្នកសារព័ត៌មានដទៃទៀតបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីសុជីវីនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីយុវជនចលនាមេដាធម្មជាតិ5នាក់បានជាប់ពន្ធនាគាររយៈពេល3ខែមកហើយក្រោយប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញអ្នកស្រីអុករ៉េតគុន្ធាសម្រាប់ឲ្យពួកគេជាប់ពន្ធនាគារពី6ទៅ8ឆ្នាំពីបទរួមកំណត់ក្បត់និងប្រមាថព្រះមហាក្សត្រតើចៅក្រមដែលចេញសេចក្តីសម្រេចរូបនេះជាណាតើការសម្រេចក្តីនេះបានឈរលើសុភវិនិច្ឆ័យដែរឬទេបាទនាពេលបន្តិចទៀតនេះយើងក៏នឹងមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះជូនលោកអ្នកនាងកម្មវិធី Video Azisrey សម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិការថ្មីថ្មីពី Video Azisrey លោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ Video Azisrey ដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រេចបាទលោកអ្នកនាងកញ្ញាជាទីមេត្រីប្រសិនបើលោកអ្នកនាងមិនទាន់ដែលបានស្ដាប់កម្មវិធីផ្សាយរបស់ VTV Asia Serai ព័ត៌មានផ្សេងផ្សេងឬក៏វីដេអូរូបថតជាដើមនៅលើ App របស់ Asia Serai សូមអញ្ជើញលោកអ្នកនាង download លោកអ្នកនាងអាចនឹងស្ដាប់ដូចខ្ញុំបានជម្រាបស្ដាប់ការផ្សាយផ្ទាល់ក៏បានផ្សាយការផ្សាយហើយរួចហើយក៏បានទស្សនាវីដេអូក៏បានអានព័ត៌មានក៏បានក្រៅពីនោះប្រសិនបើលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងផ្ទាល់នៅលើ App លោកអ្នកនាងក៏ប្រហែលជាមិនបានឃើញកងពលគេហៅ MMO ដែលចូលមករំខាននោះដែរប្រសិនបើលោកអ្នកនាងមិនទាន់បានដំឡើងទេសូមអញ្ជើញដំឡើងកម្មវិធី App នេះបាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីបណ្ដាញអង្គការអន្តរជាតិឃ្លាំមើលសិទ្ធិពលរដ្ឋហៅកាត់ថា Civicus និងអង្គការវេទិកាអាស៊ីដើម្បីសិទ្ធិមនុស្សនិងការអភិវឌ្ឍហៅកាត់ថា Forum Asia នៅថ្ងៃទី2ខែតុលាបានដាក់របាយការណ៍ទៅកិច្ចប្រជុំដំណើរការពិនិត្យជាសកលតាមការកំណត់ហៅកាត់ថា UPR របស់អង្គការសហប្រជាជាតិលើកទី46អង្គការទាំងពីរពិនិត្យឃើញថារដ្ឋាភិបាលនៅតែរឹតត្បិតការបង្កើតសមាគមការជួបដោយសន្តិវិធីនិងការបញ្ចេញមតិចាប់តាំងពីការពិនិត្យជាសកលតាមការកំណត់ UPR ឆ្នាំ2019កាលពីឆ្នាំ2019រដ្ឋាភិបាលកម្ពុជាទទួលបានអនុសាសន៍ពីអង្គការសហប្រជាជាតិចំនួន50ដោយទាមទាររដ្ឋាភិបាលកម្ពុជាបើកលំហសម្រាប់សង្គមស៊ីវិលរដ្ឋាភិបាលកម្ពុជាបានទទួលយកអនុសាសន៍ចំនួន35និងបានកំណត់សម្គាល់អនុសាសន៍ចំនួន15ទោះជាយ៉ាងណាអ្នកជំនាញច្បាប់និងសិទ្ធិមនុស្សជាច្រើនរកឃើញថារដ្ឋាភិបាលកម្ពុជាមិនបានអនុវត្តតាមការឲ្យអនុសាសន៍ដែលអង្គការសហប្រជាជាតិបានស្នើឡើងនោះទេអង្គការទាំងពីរថាពួកគេមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះច្បាប់រដ្ឋបတ်ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលហៅកាត់ថា Lengo ការរឹតបន្តឹងលើសហជីពនិងការបង្ក្រាបលើក្រមនយោបាយប្រឆាំងដូចជាការយាយីការគំរាមកំហែងនិងការធ្វើទុកបុកម្នេញអ្នកសារព័ត៌មានហើយអង្គការទាំងនេះក៏ព្រួយបារម្ភដែលរដ្ឋាភិបាលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបំបិទសម្លេងរិះគន់ចាប់ខ្លួនការចាប់ខ្លួនតាមអំពើចិត្តនឹងរឹតបន្តឹងហួសហេតុជំវិញទៅលើអ្នកតវ៉ាដោយសន្តិវិធី
បាទលោកអ្នកនាងជាទីមេត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថាគ្មានពលរដ្ឋណាម្នាក់ដែលប៉ះពាល់លំនៅឋានពីគម្រោងព្រែកជីកហ្វូណនត្រូវបានជម្រះចេញដោយគ្មានសំណងច្បាស់លាស់នោះទេក៏ប៉ុន្តែពលរដ្ឋហាក់គ្មានជំនឿចិត្តថានឹងបានទទួលសំណងសមរម្យខណៈពួកគាត់មិនទាន់ទទួលបានដំណឹងពីការផ្ដល់សំណងនៅឡើយរហូតមកដល់ពេលនេះបាទលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍ជូនលោកអ្នកនាងអំពីរឿងនេះពីរដ្ឋធានី Washingtonក្រសួងសាធារណការនិងដឹកជញ្ជូនចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី2ខែតុលាថាមកដល់ពេលនេះរដ្ឋាភិបាលមិនទាន់បានកាត់យកដីឬបង្កក់ដីរបស់ប្រជាពលរដ្ឋណាម្នាក់សម្រាប់កសាងគម្រោងព្រែកជីកហ្វូណននៅឡើយទេហើយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកំពុងរៀបចំផែនការចុះវាយតម្លៃពីផលប៉ះពាល់និងផ្ដល់យន្តការដោះស្រាយសមស្របតាមច្បាប់ដោយពុំឲ្យប្រជាពលរដ្ឋណាម្នាក់ដែលរងគ្រោះពិតប្រាកដមិនបានទទួលសំណងពីការខូចខាតនោះឡើយការលើកឡើងរបស់ក្រសួងនៅពេលនេះធ្វើឡើងជាការបដិសេធទៅនឹងការលើកឡើងថាគម្រោងព្រែកជីកហ្វូណនដាជូតម្រូវឲ្យជម្រះប្រជាពលរដ្ឋប្រមាណ 10,000 គ្រួសារចេញពីលំនៅឋាននិងលេបយកដីស្រែចម្ការនៅតាមបណ្ដោយព្រែកជីកនោះព្រមទាំងមិនទាន់បានផ្ដល់សំណងច្បាស់លាស់ដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់នៅឡើយហើយថាការផ្សាយនេះគឺជារឿងមិនពិតក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហាញថាផលប៉ះពាល់លើលំនៅឋានរបស់ប្រជាពលរដ្ឋមានជាង 2,000 ខ្នងផ្ទះហើយគិតជាផ្ទៃដីលំនៅឋានមានប្រមាណ180ហិកតាហើយមានប្រជាពលរដ្ឋដែលនឹងរងផលប៉ះពាល់ជាង 11,000 នាក់ប៉ុណ្ណោះចំណែកលំនៅឋានដែលនឹងត្រូវប៉ះពាល់ទាំងស្រុងមានតែ400ខ្នងផ្ទះនោះទេបន្ថែមពីលើនោះលំនៅឋានដែលរងផលប៉ះពាល់ផ្នែកមួយចំនួនមានដូចជារបងដំបូលជញ្ជាំងអណ្ដូងទឹកឬជំរកសត្វចិញ្ចឹមជាដើមជិត 20,000 គ្រួសារចំណែកដីកសិកម្មសរុបជាង 3,000 ហិកតារួមនឹងទ្រព្យសម្បត្តិសាធារណៈប្រមាណ43កន្លែងក្រសួងក៏បានបញ្ជាក់ថាគម្រោងនេះពុំបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថាននិងប្រជាពលរដ្ឋនោះឡើយបើទោះបីជាមានការអះអាងម្ដងជាពីរដងពីសំណាក់ក្រសួងពាក់ព័ន្ធជំវិញការផ្ដល់សំណងជូនពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងព្រែកជីកហ្វូណននេះក្តីក៏ប៉ុន្តែប្រជាពលរដ្ឋភាគច្រើនហាក់ពុំស្ងប់ចិត្តឡើយចំពោះករណីនេះដោយសារតែពួកគាត់ភ័យខ្លាចពុំទទួលបានសំណងសមរម្យដែលមានតម្លៃស្មើទៅនឹងទីផ្សារដីសពថ្ងៃប៉ុន្តែពេលនោះពួកគាត់ថាមកដល់ពេលនេះពុំទាន់ទទួលបានដំណឹងអ្វីច្បាស់លាស់ជុំវិញការផ្ដល់សំណងនោះឡើយទេប្រជាពលរដ្ឋរស់នៅឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលលោកស្រីរីស៊ីណាតប្រាប់បទសុអាស៊ីស្រីនៅថ្ងៃទី2ខែតុលាថាលោកស្រីនិងប្រជាពលរដ្ឋផ្សេងទៀតព្រួយបារម្ភខ្លាំងពីព្រោះតាំងពីថ្ងៃបើកសម្ពោធកាលឋានរហូតដល់ពេលនេះរដ្ឋាភិបាលមិនទាន់ជូនដំណឹងអំពីការចុះដោះស្រាយសំណងដល់ពលរដ្ឋនៅឡើយលោកស្រីបារម្ភថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធនៅតែប្រងើយកន្តើយបែបនេះធ្វើឲ្យប៉ះពាល់ដល់ការរកស៊ីរបស់ពួកគាត់ដោយពុំអាចបើកអាជីវកម្មឬប្រកបមុខរបរអ្វីច្បាស់លាស់នោះទេព្រោះភ័យខ្លាចត្រូវរុះរើផ្ទះនៅពេលដែលរដ្ឋត្រូវការដីលោកស្រីបន្តថាទីផ្សារដីនៅក្បែរនោះក្នុង1ម៉ែត្រការ៉េ200ដុល្លារដូច្នេះសង្ឃឹមថាអាជ្ញាធរនឹងដោះស្រាយជូនពលរដ្ឋដោយយុត្តិធម៌ហើយព្រួយរឿងគេជីកប្រែគង់និយាយថាញោមមានកន្លែងនៅស្នាក់នៅអីតែមានកន្លែងផ្សេងអីទៀតចឹងណាបងគេអភ័យព្រួយហើយអ្នកទេមកសងយើងអាចគេសងសំរុំយើងអាចមានលុយទៅទិញដីកន្លែងនៅផ្សេងអីចឹងទេបងមកគេអត់សងគេទួចឲ្យយើងទៅនៅកន្លែងផ្សេងយើងមានលទ្ធភាពណាទិញដីនៅផ្សេងគម្រោងប្រជីកហ្វូណនបានសម្ពោធឲ្យសាងសង់ជាផ្លូវការកាលពីថ្ងៃទី5ខែសីហាកន្លងទៅហើយអំឡុងពេលនៃការបើកសម្ពោធនោះរដ្ឋាភិបាលបានសន្យាផ្ដល់សំណងដល់ប្រជាពលរដ្ឋរងគ្រោះដោយស្នើឲ្យប្រជាពលរដ្ឋកុំព្រួយបារម្ភទោះយ៉ាងណាក្តីប្រជាពលរដ្ឋដែលរស់នៅជាប់តាមបណ្ដោយគម្រោងនេះអះអាងថាពុំឃើញមានសកម្មភាពឈូសឆាយឬសាងសង់អ្វីជាដុំកំភួននៅឡើយទេតើតើនឹងរឿងនេះអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីនិងធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយិនមេងលីប្រាប់បទសុអាស៊ីសេរីថាការដែលប្រជាពលរដ្ឋបង្ហាញការព្រួយបារម្ភតាក់ទងនឹងការផ្ដល់សំណងមិនច្បាស់លាស់ពីសំណាក់រដ្ឋាភិបាលគឺជារឿងត្រឹមត្រូវព្រោះថាដល់ពេលនេះទៅហើយរដ្ឋនៅតែពុំទាន់បង្ហាញគោលចំហច្បាស់លាស់ចំពោះផែនការជាក់លាក់ពីការដោះស្រាយជូនពួកគាត់នៅឡើយលោកបន្តថាកន្លងទៅមានបទពិសោធន៍ជាច្រើនមកហើយដែលកើតមានបញ្ហាធ្វើឲ្យពលរដ្ឥហូរទឹកភ្នែកដោយសារការបាត់បង់ដីធ្លីនេះឥឡូវខ្ញុំលើសូពាក្យខ្លះគាត់ថាឲ្យតែមានការអភិវឌ្ឍមានទឹកភ្នែកអញ្ចឹងធ្វើរដ្ឋាភិបាលតែធ្វើយ៉ាងម៉េចដើម្បីលុបបំបាត់អសោចទាំងអស់នេះដើម្បីកេរ្តិ៍ឈ្មោះរបស់រដ្ឋាភិបាលដើម្បីការអភិវឌ្ឍសម្រាប់យើងទាំងអស់គ្នាបាទពលរដ្ឋទាមទាររដ្ឋាភិបាលលោកហ៊ុនម៉ាណែតបង្ហាញពីតម្លាភាពនៃគម្រោងព្រែកជីកហ្វូណនហើយពួកគាត់ក៏ជំរុញឲ្យរដ្ឋាភិបាលផ្ដល់សំណងឲ្យបានឆាប់បើបំដូចនោះទេពួកគាត់ពុំព្រមរុះរើផ្ទះចេញពីទីនោះឡើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
ឮលហេតុយើងថាឪពុករបស់ដឹមឧត្តមឬមួយដឹមឧត្តមសេនីនេះដែលជាមន្ត្រីជាន់ខ្ពស់មួយនៃក្រសួងមហាផ្ទៃនឹងឈ្មោះលោកដឹមសវណ្ណនឹងឮលហេតុលៀងថាដូចជាកំពុងរត់ការធ្វើយ៉ាងណាឲ្យកូនប្រុសរបស់គាត់នឹងបានទៅជាប់ឃុំនៅប្រទេសកម្ពុជាវិញការដែលសមាសម័យឬមួយក៏ការដែលលើកឡើងអំពីការខិតខំប្រឹងប្រែងភាសាខ្មែរថារត់ការដើម្បីយកបានទៅបំពេញទោសនៅប្រទេសកម្ពុជានោះខ្ញុំអាចលើកឡើងថាបើទោះបីនេះជាកិច្ចការរដ្ឋបាលក៏ដោយក៏មិនតែតាមអ្វីដែលខ្ញុំដឹងគឺគាត់នឹងត្រូវតែបំពេញទោសនៅក្នុងប្រទេសអូស្ត្រាលីពន្ធនាគារនៅក្នុងប្រទេសកម្ពុជាមិនស្រួលទេយើងធ្វើការហៅគឺថាគុកនឹងចង្អៀតណែនស្អីក៏ខ្វះស្អីក៏ខ្វះមានការទិញដូរលក់កន្លែងម្ហូបនំចំណីនឹងសពសារពើទាំងអស់ខ្ញុំគិតថាអ្នកដែលមានប្រាក់មានទ្រព្យធនអាចជួយសម្រួលការពិបាកនឹងបានប៉ុន្តែក្នុងការរស់នៅបើសិនជាទៅជាប់គុកពិតប្រាកដមែនខ្ញុំថាការយកកូនទៅជាប់គុកនៅក្នុងប្រទេសកម្ពុជាហើយឲ្យជាប់ដូចអ្នកទោសដទៃទៀតដូចជាល្ងង់អីពេកហើយអីមិនខ្ញុំដូចមកដែរដូចយើងអីតែជាមិនល្ងង់ទេយកទៅនឹងក៏យកទៅហើយក៏មានជំងឺក៏មានជំងឺនឹងហើយទៅក៏គេរៀបចំអីកន្ទប់ពេទ្យ VIP មួយអីចឹងយើងឃើញតែអ្នកដែលជាប់គុកនៅប្រទេសកម្ពុជាគឺជាប់តែពីមុខដល់ជួលចឹងទេហើយគេចេញតាមទ្វារក្រោយទៅបាទលោកនាងកញ្ញាជាទីមេត្រីបើមិនទាន់បានទស្សនាឬមួយក៏ស្ដាប់ភាគទី72នៃកម្មវិធី podcast របស់អាស៊ីសេរីលោកនាងអាចចូលទៅស្វែងរកនៅក្នុងកម្មវិធី podcast ធម្មតាក៏បានឬមួយនៅក្នុង YouTube ឬមួយក៏ Facebook page របស់អាស៊ីសេរីក៏បានដែរឆ្លៀតឱកាសនេះខ្ញុំបាទក៏សូមជម្រាបជូនលោកនាងកញ្ញាថាចាប់ពីខែតុលានេះតទៅជាទូទៅយើងធ្វើ4ដងកម្មវិធី podcast របស់យើងដែលមានខ្ញុំបាទហើយនិងលោកសំពូលីជាអ្នកជាវាគ្មិនឬមួយក៏ជាអ្នកសម្របសម្រួលជាអ្នកពិភាក្សាជាមួយគ្នា4ដងក្នុងមួយខែក៏ប៉ុន្តែចាប់ពីខែតុលានេះតទៅយើងធ្វើតែ3ដងទេដើម្បីទុកឱកាសឲ្យយុវជនជំនាន់ក្រោយគឺមានលោកយ៉ងច័ន្ទដារ៉ាហើយនឹងមានអ្នកឆ្លើយឆ្លងព័ត៌មានរបស់អាស៊ីសេរីប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកគឺលោកថាថៃដើម្បីឡើងមកសម្របសម្រួលពិភាក្សាតទៅនឹងយុវជនម្ដងហើយដូច្នេះលោកអ្នកនាងនៅក្នុងដើមខែតុលានេះលោកអ្នកនាងនឹងបានជួបជាមួយនឹងលោកយ៉ងច័ន្ទដារ៉ាហើយនឹងលោកថាថៃហើយចាប់ដូចខ្ញុំបានជម្រាបចាប់ពីខែតុលានេះតទៅរាល់សប្ដាហ៍ទី1នៃខែគឺយើងបដោតទៅលើការបញ្ហារបស់យុវជនហើយអ្នកសម្របសម្រួលគឺយុវជនទាំង2រូបដូចខ្ញុំបាទបានជម្រាបអំបញ្ញមិញនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពលរដ្ឋខ្មែរដែលភៀសខ្លួនមកនៅអូស្ត្រាលីឬមួយក៏នៅសហរដ្ឋអាមេរិកនេះក្តីអ្នកខ្លះមកដល់ទឹកដីនេះហើយក៏ចាប់ផ្ដើមឈានចូលទៅក្នុងនយោបាយឈរឈ្មោះឲ្យគេបោះឆ្នោតនៅឯឡុងបីកាលីហ្វ័រញ៉ាក៏ខ្មែរយើងបានជាប់ឆ្នោតហើយនៅឯទីក្រុងឡូវែលនៃរដ្ឋ Massachusetts ដែលមានខ្មែររស់នៅច្រើននឹងក៏ខ្មែរយើងនឹងបានជាប់ឆ្នោតដែរនៅឯប្រទេសអូស្ត្រាលីឯនោះវិញនៅទីម្ដុំក្រុង Springvale ជាក្រុង Melbourne នៃប្រទេសអូស្ត្រាលីរដ្ឋ Victoria នៅខែឡានេះក៏មានការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ដែរហើយជនជាតិខ្មែរមួយចំនួនក៏បានឈរឈ្មោះប្រកួតប្រជែងនឹងគេដែរជាបន្តទៅទៀតនេះលោកថាថៃនឹងជម្រាបជូនលោកអ្នកនាងនៅបេក្ខជនមើលរូបក្នុងចំណោមបេក្ខជនទាំងឡាយនោះគឺលោកមេងប៊ុនឡាយដែលបានឈរឈ្មោះនៅតំបន់ Springvale បាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកថាថៃអំពីរឿងនេះដូចតទៅអតីតជនភៀសខ្លួនខ្មែរកាន់តែច្រើនចាប់ផ្ដើមប្រឡូកចូលក្នុងឆាកនយោបាយនៅប្រទេសអូស្ត្រាលីទាំងនៅថ្នាក់មូលដ្ឋាននិងនៅថ្នាក់រដ្ឋជាក់ស្ដែងពលរដ្ឋអូស្ត្រាលីដើមកំណត់ខ្មែរចំនួន8នាក់បានឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នៅរដ្ឋ Victoria ការបោះឆ្នោតនេះនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី7ដល់ថ្ងៃទី25ខែតុលាអតីតជនភៀសខ្លួនខ្មែរម្នាក់គឺលោកមីមុនឡាយលោកបានឈរឈ្មោះជាបេក្ខជនចៅសង្កាត់នៅតំបន់ Springvale កណ្ដាលលោកអំពាវនាវឲ្យសហគមន៍ខ្មែរបោះឆ្នោតគាំទ្ររូបលោកសម្រាប់ចិត្តឈោជាបេក្ខជនគុំសង្កាត់ប្រចាំតំបន់ Greater Dandenong ហ្នឹងតែថាដោយសារខ្ញុំយល់ឃើញថាគួរតែមានអ្នកតំណាងជាខ្មែរអញ្ចឹងជាអាស៊ីបាទក្នុងតំបន់ Springvale Central Ward ហ្នឹងដោយសារជាមណ្ឌលលោកជាយហុនធ្លាប់ប្រមើសេវាកម្មមណ្ឌលហ្នឹងក្រោយមកក៏មានលោក Richard Lim បាទលើកម្លឹងសួរបាទគាត់ក៏បានបន្តចុងក្រោយហ្នឹងហើយដោយសារគាត់ក៏ប្រហែលឈោបន្តខ្ញុំក៏សម្រាប់ចិត្តបន្តការងារលោកមីមិនឡាយអាយុ49ឆ្នាំជាអតីតជនភៀសខ្លួនដែលបានមកតាំងទីលំនៅក្នុងប្រទេសអូស្ត្រាលីនៅឆ្នាំ1989ដោយឆ្លងកាត់ជំរុំជនភៀសខ្លួនប្រទេសថៃ
ោកបានបញ្ចប់បរិញ្ញាបត្រផ្នែកវិស្វករស៊ីវិលនៅសាកលវិទ្យាល័យ Monash បច្ចុប្បន្នលោកបានបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួនដែលផ្តល់សេវាផ្នែកច្បាប់លោកមិនបន្លាយក៏ជាសមាជិកនៃសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មនិងបានចូលរួមបម្រើការងារជួយសហគមន៍ខ្មែរជាពិសេសជួយវត្តអារាមតាំងពីឆ្នាំ2000មកក្រៅពីនេះលោកក៏ធ្លាប់បម្រើការងារនៅក្នុងការិយាល័យតំណាងរាស្ត្រសហព័ន្ធអូស្ត្រាលីលោក Simon Green ផងដែរលោកមិនបន្លាយថ្លែងថាប្រសិនបើលោកជាប់ឆ្នោតលោកនឹងខិតខំបម្រើសហគមន៍ទូទៅក្នុងមណ្ឌលរបស់លោកបើសិនជាខ្ញុំមានផុសសំណាងបានជួបឆ្នោតជាក្រុមប្រឹក្សាសាលាក្រុងខ្ញុំមានចំណាត់ការជាច្រើនបាទធ្វើមុនដំបូងគឺខ្ញុំនឹងកែតម្រង់ខាងផ្នែកសន្តិសុខក្នុងតំបន់ទី1ទី2និងថ្មីក្នុងតំបន់របស់យើងឲ្យមានគេហៅថាដាក់កាមេរ៉ាសម្រាប់ពេលគាត់ដើរតំណាងគិតមានសមត្ថភាពនៅពេលជប់ផ្សេងហើយនឹងលើកទឹកចិត្តឲ្យមានសេវាកម្មច្រើនបន្ថែមទៀតទៅទាំងតំណុចាស់បាទទន្ទឹមគ្នានេះពលរដ្ឋអូស្ត្រាលីដើមកំណើតខ្មែរម្នាក់ទៀតគឺកញ្ញាតាន់សុផាណែតក៏បានចូលឈ្មោះជាចៅសង្កាត់នៅមណ្ឌលនូបផាកជាលើកទី3ក៏ប៉ុន្តែអាណត្តិនេះកញ្ញាបានជាប់ដោយស្វ័យប្រវត្តិព្រោះគ្មានគូប្រជែងកញ្ញាមានមោទនភាពក្នុងនាមជាស្ត្រីខ្មែរម្នាក់ដែលបានបម្រើការងារជាចៅសង្កាត់និងមានបំណងចង់បន្តចូលឈ្មោះជាតំណាងរាស្ត្រសម្រាប់ថ្នាក់រដ្ឋនិងតំណាងរាស្ត្រសហព័ន្ធនៅពេលអនាគតកញ្ញាក៏បានចូលរួមជួយឃោសនាឲ្យលោកមីបន្លាយផងដែរចាលោកមីបន្លាយគាត់បម្រើប្រជាជនខ្មែរយើងអស់រយៈពេលរាប់សិបឆ្នាំផងដែរព្រោះឯគាត់ជាក្នុងប្រធានខាងនៅខាងវត្តធំហើយក៏គាត់ជានៅក្នុង secretary ខាង Cambodian Australian Federation អស់រយៈរាប់សិបឆ្នាំផងដែរហើយគាត់ជាបម្រើខាងប្រជាជនខ្មែរខាង immigration law family law ចាដូច្នេះគាត់មានទំនាក់ទំនងជួយប្រជាជនខ្មែរយ៉ាងច្រើនចាក្នុងផ្នែកខុសគ្នានឹងរាប់សិបឆ្នាំគាត់ជាបុគ្គលសំខាន់នៅក្នុងប្រជាជនតំបន់ប្រជាជនខ្មែរយើងចា៎ញញខ្ញុំក៏សូមឲ្យបងខ្មែរបងប្អូនខ្មែរយើងទាំងអស់គ្នាទាំងអស់សូមជួយខ្មែរគ្នាឯងគឺវត្តឲ្យខ្មែរគ្នាឯងចា៎ស្រដៀងគ្នានេះបេក្ខជនចៅសង្កាត់ម្នាក់ទៀតជាជនជាតិអូស្ត្រាលីលោកសៀនអូរ៉េលីក្រៅពីឃោសនាសម្រាប់ខ្លួនឯងលោកក៏ជួយឃោសនាឲ្យលោកមីងមិនឡាយដែរលោកចាត់ទុកថាលោកមីងមិនឡាយជាបេក្ខជនល្អម្នាក់ដែលបរដ្ឋគូតែបោះឆ្នោតឲ្យគាត់បានឡើងធ្វើជាចៅសង្កាត់A number of decades. ខ្ញុំស្គាល់លោកមេកបុលាយច្រើនទស្សវត្សមកហើយគាត់ធ្លាប់ធ្វើការក្នុងការិយាល័យរដ្ឋមន្ត្រីនិងជាតំណាងរាស្ត្រសហព័ន្ធអូស្ត្រាលីលោក Simon Green ក្នុងនាមខ្ញុំជាសមាជិកក្រុមប្រឹក្សាក្រុងចារណាត់ខ្ញុំឃើញគាត់មានសមត្ថភាពដែលខ្លាចជាចៅសង្កាត់ដ៏ល្អម្នាក់ដោយសារតែគាត់មានឆន្ទៈព្យាយាមធ្វើការចេះសម្រេចចិត្តត្រឹមត្រូវជាមនុស្សមានឥទ្ធិពលខ្លាំងចេះស្ដាប់និងធ្វើជាតំណាងរបស់សហគមន៍ហើយផលនេះខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាបោះឆ្នោតជូនលោកមេងបុលាយការបោះឆ្នោតគុំសង្កាត់ឬហៅថាការបោះឆ្នោតរដ្ឋាភិបាលថ្នាក់មូលដ្ឋាននៅអូស្ត្រាលីនេះមានលក្ខណៈខុសប្លែកពីកម្ពុជានៅអូស្ត្រាលីបេក្ខជនអាចជាបុគ្គលឯករាជ្យនិងអាចជាបុគ្គលចេញពីគណៈបកខណៈនៅកម្ពុជាបេក្ខជនត្រូវតែជ្រើសរើសចេញពីគណៈបកការបោះឆ្នោតនៅអូស្ត្រាលីនេះមានលក្ខណៈស្ងប់ស្ងាត់គ្មានការគំរាមកំហែងនិងគ្មានការចែកអំណោយដូចសន្លឹកឆ្នោតនោះទេបេក្ខជនម្នាក់ៗបានដាក់ចេញគោលនយោបាយរៀងៗខ្លួននិងដាក់បិទរូបថតដែលភ្ជាប់ជាមួយគោលនយោបាយខ្លីៗនៅតាមមុខផ្ទះរបស់ពលរដ្ឋនិងតាមទីប្រជុំជនពលរដ្ឋមានសិទ្ធិពេញលេញក្នុងការបោះឆ្នោតជ្រើសរើសបេក្ខជនដែលពួកគាត់ពេញចិត្តសម្រាប់បម្រើការងារជាចៅសង្កាត់រយៈពេល4ឆ្នាំអតីតចៅហ្វាយក្រុងដានណង5ម៉ាត់និងបច្ចុប្បន្នជាប្រធានសមាគមខ្មែររដ្ឋវិកតូរីយ៉ាលោកជីយហុនត្រេកអរដែលពលរដ្ឋអូស្ត្រាលីដើមកំណត់ខ្មែរកាន់តែច្រើនចូលឈ្មោះជាបេក្ខជនក្រុមប្រឹក្សាគុំសង្កាត់នៅក្នុងក្រុងដានណង5លោកបន្តថាជារឿងមោទនភាពសម្រាប់ខ្មែរប្រសិនបើលោកមីងមិនឡាយនិងបេក្ខជនផ្សេងទៀតជាប់ឆ្នោតមានតំណែងនៅក្នុងរដ្ឋាភិបាលថ្នាក់មូលដ្ឋានរបស់អូស្ត្រាលីក្មួយមីងមិនឡាយគឺជាមនុស្សម្នាក់ដែលមានសមត្ថភាពក្មេងម្នាក់ដែលខិតខំធ្វើការហើយជាពិសេសគឺបានបម្រើការងារជាច្រើននៅក្នុងរដ្ឋាភិបាលអូស្ត្រាលីក៏ដូចជានៅបម្រើនៅក្នុងសហគមន៍ខ្មែរយើងដែរហើយជាពិសេសក្មួយមីងមិនឡាយធ្វើការជាគេហៅថា migration agent ហើយក្មួយមីងមិនឡាយក៏ជានៅក្នុងសហព័ន្ធខ្មែរអូស្ត្រាលីផងដែរបាទគឺជាអង្គការមួយធំដែលតំណាងឲ្យបងប្អូនរួមជាតិខ្មែរយើងនៅពេញមកប្រទេសអូស្ត្រាលីតែម្ដងអញ្ចឹងហើយខ្ញុំសូមអំពាវនាវម្ដងទៀតខ្មែរយើងត្រូវតែជួយខ្មែរកន្លងមកពលរដ្ឋអូស្ត្រាលីដើមកំណត់ខ្មែរទាំងនេះមិនដែលភ្លេចមាតុភូមិកំណត់ឡើយដោយពួកគាត់តែងតែចង់ឃើញកម្ពុជាដើរនៅលើផ្លូវប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឡើងវិញលោកមីមិនឡៃនិងកញ្ញាតាន់សុផាណែតរួមទាំងបេក្ខជនឈុតឈ្មោះជាចៅសង្កាត់ដតីទៀតជួយរីបានចេញមុខរិះគន់ការដឹកនាំរបស់រដ្ឋាភិបាលត្រកូលហ៊ុននិងធ្លាប់ចូលរួមធ្វើបាតុកម្មប្រឆាំងវត្តមានលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនៅក្នុងប្រទេសអូស្ត្រាលីជាបន្តបន្ទាប់ដើម្បីទាមទារឲ្យរដ្ឋាភិបាលក្រុងភ្នំពេញស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដោយសារតែពួកគាត់ជឿឆ្អើរឿងប្រទេសកំណត់បែបនេះហើយទើបកន្លងមករដ្ឋាភិបាលកម្ពុជាចាត់ទុកពួកគាត់ជាសត្រូវនិងជាជនអគតិទោះជាយ៉ាងណានៅក្នុងប្រទេសអូស្ត្រាលីអានេះវិញពួកគាត់គឺជាធនធានមនុស្សដ៏សំខាន់ខ្ញុំថាថៃពីទីក្រុងមែលប៊ន
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីឥឡូវនេះត្រឡប់មកស្ថានភាពនៅប្រទេសកម្ពុជាវិញម្ដងលោកអ្នកនាងប្រហែលជាបានឮជាហោហែមកហើយនៅប្រវត្តិរបស់យុវជនមេដាធម្មជាតិទាំង5រូបដែលត្រូវតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារពី5 6ឆ្នាំទៅ8ឆ្នាំបាទវិទ្យុអាស៊ីស្រីបានជម្រាបជូនលោកអ្នកនាងជាហោហែមកហើយនៅប្រវត្តិត្រួសរបស់អ្នក5អ្នកនោះក៏ប៉ុន្តែតើលោកអ្នកនាងបានស្គាល់ឬទេតើអ្នកណាដែលជាអ្នកសម្រេចក្តីឲ្យពួកគាត់ជាប់ពន្ធនាគារពី6ទៅ8ឆ្នាំនេះបាទអ្នកដែលសម្រេចក្តីនោះគឺជាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញឈ្មោះអ្នកស្រីអុករ៉េតគុន្ធាតើអ្នកស្រីអុករ៉េតគុន្ធាមានប្រវត្តិយ៉ាងណាតើការសម្រេចក្តីរបស់អ្នកស្រីអុករ៉េតគុន្ធានេះមានសុភវិនិច្ឆ័យដែរឬទេបាទសូមអញ្ជើញលោកអ្នកនាងទស្សនាវីដេអូមួយអំពីរឿងនេះដូចតទៅរ៉េតគុន្ធាជាអនុប្រធានសាលាដំបងរាជធានីភ្នំពេញនិងជាប្រពន្ធរបស់លោកជីវសង្ហាជារដ្ឋលេខាធិការក្រសួងយុតិធម៌និងជាអតីតប្រធានគណៈមេធាវីកម្ពុជាបច្ចុប្បន្នលោកជីវសង្ហាជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនអ្នកស្រីអូរ៉េតគុន្ធាបានឈានជើងចូលក្នុងវិជ្ជាជីវៈផ្នែកច្បាប់នេះដោយស្បាត់ចូលជាមេធាវីនៅក្នុងឆ្នាំ2005ព័ត៌មានពីគេហទំព័រគណៈមេធាវីកម្ពុជាឲ្យដឹងថាអ្នកស្រីកើតនៅខែកញ្ញាឆ្នាំ1974នៅឃុំស្គូសស្រុកសំរោងទងខេត្តកំពង់ស្ពឺក្នុងទួនាទីជាចៅក្រមមួយរូបអ្នកស្រីអុករ៉េតគុន្ធាបានជំនុំជម្រះកាត់ក្តីសំណុំរឿងជាច្រើនក្នុងនោះមានសំណុំរឿងធំៗចំនួន2ដែលជាសំណុំរឿងមានការចាប់អារម្មណ៍គឺជារឿងក្តីដែលមានជនត្រីចោតជាច្រើនអ្នកឬជាក្រុមដូចជាសំណុំរឿងយុវជនសកម្មជនបរិស្ថាន10អ្នកនិងរឿងក្តីរបស់មន្ត្រីគណៈបកសង្គ្រោះជាតិជិត40អ្នកកាលពីថ្ងៃទី2ខែកក្កដាប្រធានក្រុមជំនុំជម្រះអ្នកស្រីអុករ៉េតគុន្ធាបានសម្រេចឲ្យសកម្មជនបរិស្ថានចំនួន10នាក់មានទោសជាប់ពន្ធនាគារក្នុងនោះសម្រេចឲ្យសកម្មជនចលនាមេដាធម្មជាតិចំនួន5នាក់ជាប់ពន្ធនាគារចន្លោះពី6ទៅ8ឆ្នាំពាក់ព័ន្ធនឹងការងារការពារបរិស្ថានរបស់ពួកគេនៅក្រោមបទចោទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រតុលាការដដែលនេះក៏បានសម្រេចបញ្ជូនសកម្មជនចលនាមេដាធម្មជាតិ5នាក់ដែលរួមមានលោកថនរដ្ឋាលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធកញ្ញាលងគុន្ធានិងកញ្ញាភួនកៅរស្មីទៅឃុំឃាំងនៅពន្ធនាគារតាមខេត្តផ្សេងៗគ្នាដាច់ឆ្ងាយពីក្រុមគ្រួសារថែមទៀតរឿងក្តីមួយទៀតគឺកាលពីខែធ្នូឆ្នាំ2022ប្រធានក្រុមប្រឹក្សាជំនុំជម្រះអ្នកស្រីអុករ៉េតគុន្ធាបានកាត់ក្តីសំណុំរឿងចោទប្រកាន់អតីតមេដឹកនាំនិងមន្ត្រីគណៈបកសង្គ្រោះជាតិជិត40នាក់និងសម្រេចដាក់ទោសពួកគេឲ្យជាប់ពន្ធនាគារចន្លោះពី5ទៅ7ឆ្នាំក្រោមបទចោទរួមគំនិតក្បត់តាក់ទងនឹងការគាំទ្រដំណើរវិលត្រឡប់ទៅស្រុកខ្មែរវិញរបស់អ្នកស្រីមូសុខួរដែលពីនោះជាអនុប្រធានគណៈបកសង្គ្រោះជាតិអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិដែលត្រូវចៅក្រមកាត់ឲ្យជាប់ទោសនិងត្រូវអាជ្ញាធរតាមចាប់ខ្លួនព្រមទាំងដកសិទ្ធិបោះឆ្នោតនិងឈរឈ្មោះបោះឆ្នោតទាំងនោះរួមមានលោកសំរងស៊ីលោកអេងឆៃអៀងលោកឡុងរីអ្នកស្រីមូសុខួរលោកហូវ៉ាន់អ្នកស្រីជូឡុងសូមារាលោកណុតរំដួលនិងលោកអ៊ូចាន់រិទ្ធជាដើមការកាត់ទោសអ្នកនយោបាយនិងសកម្មជនបរិស្ថានទាំងនេះរងការរិះគន់ថាតុលាការរងសម្ពាធអ្នកនយោបាយគឺឪពុកនិងកូននាយរដ្ឋមន្ត្រីលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបរឿងនេះពីអ្នកស្រីអូរ៉េតគុន្ធាបានទេចំណែកអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញនិងអ្នកនាំពាក្យក្រសួងយុតិធម៌ក៏មិនអាចសុំការឆ្លើយតបរឿងនេះបានដែរបើទោះជាយ៉ាងណាការកាត់ក្តីដាក់ទោសអ្នកនយោបាយបកប្រឆាំងទាំងវងកាលពីឆ្នាំ2022នេះធ្វើឡើងនៅពេលដែលលោកហ៊ុនសែនកាលនោះប្រមានទៅលោកសំរងស៊ីនិងអ្នកគាំទ្រថាអស់ផ្លូវគឺមានតែជាប់ពន្ធនាគារអ្នកណាក៏ដោយពាក់ព័ន្ធជាមួយអាក្បត់ជាតិនេះគឺអ្នកនឹងមានរឿងដែលនឹងមានរឿងកុំភ្លេចថាអំណាចនៅក្នុងដៃរបស់ហ៊ុនសែននៅឡើយណាអត់លែងសើចបានទេរឿងកន្លែងនេះមនុស្សកាន់វិកមគាំទ្រច្រើនទៅតិចប៉ុន្តែឯងកោះផ្លូវហើយឯងចប់ហើយឯងចប់ហើយអ្នកដែលជឿលើអានឹងគឺជំរឹះនៅសល់មានតែបិសអរចំណែកលោកហ៊ុនម៉ាណែតដែលមានអំណាចរបស់លោកហ៊ុនសែននៅពីក្រោយខ្នងលោកក៏បានប្រកាសទុកជាមុនជាស្រេចហើយថាសុខចិត្តឲ្យគេហៅលោកថាផ្ដាច់ការជាជាងឲ្យប្រជាជនចោទលោកថាមិនមានសមត្ថភាពក្នុងការការពារសន្តិភាពបើថាហៅខ្ញុំផ្ដាច់ការដោយសារខ្ញុំផ្ដាច់ញាចិត្តការពារសន្តិភាពមិនឲ្យប្រជាពលរដ្ឋស្លាប់មិនឲ្យប្រទេសតើថយក្រោយដោយពេលដែលយើងបាត់សន្តិភាពការពារមុននោះ
ខ្ញុំសោកចិត្តទទួលចុះស្ថាបនិកអង្គការមេដាធម្មជាតិលោកអាឡិចមើលឃើញថាក្នុងដំណាក់កាលដែលអំណាចតុលាការមិនអាចនៅឯករាជ្យពីអ្នកនយោបាយបែបនេះសកម្មជនសង្គមនយោបាយបរិស្ថាននិងអ្នកការពារសិទ្ធិមនុស្សជាដើមនឹងមិនអាចបានទទួលយុត្តិធម៌ឡើយគ្រប់គ្នារីករាយនៅណាប្រជាជនខ្មែរគឺច្រើនណាស់អត់ស្វាគមន៍អត់សប្បាយចិត្តតតែសោះអាសាលក្រមចាប់ដាក់ពន្ធនាគារយុវជនចំណាមេដាធម្មជាតិទេអញ្ចឹងម្នាក់ហ្នឹងគឺប្រកាសថាខ្មាស់គេហើយមិនយ៉ាងមិនយូរទេគឺចាប់ប្រាំខ្មាស់ខ្លួនឯងអាហ្នឹងក្នុងពេលបច្ចុប្បន្ននេះក្នុងពេលអនាគតចៅក្រមណាក៏ដោយប្រធានតុលាការណាក៏ដោយឬក៏ពលរដ្ឋណាណាដែលកំពុងតែពាក់ព័ន្ធឬក៏បានពាក់ព័ន្ធនឹងរឿងនេះនៅក្នុងខែកក្កដាឬក៏ប្រហែលខែកន្លងមកហ្នឹងគឺម្នាក់ហ្នឹងត្រូវមានបញ្ហាចំពោះច្បាប់ដែរពេលដែលកម្ពុជាមានតុលាការឯករាជ្យមានប្រព័ន្ធយុត្តិធម៌ត្រឹមត្រូវមានសភាប្រជាធិបតេយ្យមានរដ្ឋាភិបាលត្រឹមត្រូវពីព្រោះអ្នកឯងរំលោភអំណាចដែលអ្នកឯងមានបាទយើងមានសេរីភាពបាទប្រហែលថ្ងៃទៀតបាទយុវជនចលនាមេដាធម្មជាតិដែលក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបងរួមទាំងអ្នកស្រីចៅក្រមអុករ៉េតគុនធាបានកាត់ទោសឲ្យជាប់ពន្ធនាគារនេះពួកគេភាគច្រើនមានអាយុជាង20ឆ្នាំដែលវ័យនេះក៏ស្របាលគ្នានឹងវ័យរបស់កូនកូនអ្នកស្រីអុករ៉េតគុនធាដែរដែលអ្នកស្រីតែងតែបង្ហាញក្តីស្រឡាញ់ថ្នាក់ថ្នមពួកគេអ្នកស្រីអុករ៉េតគុនធាមានកូន3នាក់ដែលកូនប្រុសច្បងរបស់អ្នកស្រីក៏ជាអ្នកច្បាប់ដូចឪពុកម្ដាយដែរតលាការចាប់ខ្លួនខ្ញុំនៅពន្ធនាគារម្ដងទៀតខ្ញុំនៅបាត់បង់ឱកាសនៅក្នុងការសិក្សាម្ដងទៀតខ្ញុំក៏ចង់រៀនសូត្របានខ្ពស់ដោយកូនរបស់អ្នកទាំងអស់គ្នាដែរដោយកូនអ្នកធំដោយកូននាយករដ្ឋមន្ត្រីដោយកូនមន្ត្រីធំធំដោយកូនលោកស្រីកាក្រមកូនរបស់លោកព្រះរាជអាជ្ញាបើសិនជាព្រះអាជ្ញាមានកូនកូនរបស់លោកអាជ្ញាធរដូចគ្នាដែរខ្ញុំក៏ត្រូវការការសិក្សាខ្ញុំត្រូវការរៀនសូត្រខ្ញុំត្រូវការយកចំណេះដឹងដែលខ្ញុំមានដើម្បីមកជួយប្រទេសជាតិពីខ្ញុំខ្ញុំចង់រៀនសូត្រដូចគេអ្វីរបស់ខ្ញុំជាអ្វីដែលគួរតែធ្វើការអ្វីដែលទទួលបានការសិក្សាចំណែកយុវជនចលនាមេដាធម្មជាតិលោកលីច័ន្ទតារាវុធបានស្រែកផ្ដាំនៅប៉ុន្មាននាទីមុនពេលដែលលោកត្រូវអាជ្ញាធរចាប់ខ្លួនទៅឃុំនៅពន្ធនាគារថាអ្នកដែលនៅលើច្បាប់កាត់ទោសពួកគាត់ដាក់ពន្ធនាគារនេះនឹងមិនអាចរួចខ្លួននៅថ្ងៃណាមួយមិនខានអ្នកកាត់ទោសពួកខ្ញុំថ្ងៃនេះអ្នកកាត់ទោសសហគមន៍ថ្ងៃនេះអ្នកក៏ថាអ្នករួចខ្លួនហើយអ្នកក៏ថាអ្នកត្រឹមត្រូវហើយព្រោះអ្នកឈរនៅលើច្បាប់ព្រោះអ្នកបញ្ជាតុលាការបានប៉ុន្តែកុំភ្លេចថាអ្នកមិនរួចខ្លួនចំពោះមុខប្រវត្តិសាស្ត្រនោះទេប្រវត្តិសាស្ត្រនឹងចារឈ្មោះមនុស្សក្បត់ជាតិពិតប្រាកដនេះខ្ញុំសុកជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីធ្វើបិទ្ធយុវជនទាំង5រូបពេលនេះកំពុងត្រូវជាប់ឃុំឃាំងហើយអាចនឹងជាប់ឃុំឃាំងពី6ទៅ8ឆ្នាំក៏ដោយក្តីគាត់តែងតែផ្ដាំផ្ញើតាមរយៈគ្រួសារញាតិមិត្តដែលបានទៅសួរសុខទុក្ខគាត់នៅពន្ធនាគារថាត្រូវតែខំប្រឹងទាំងអស់គ្នាដើម្បីតស៊ូបតិដើម្បីនឹងតស៊ូការពារបរិស្ថានដើម្បីឲ្យពួកគាត់នឹងឯងឆន្ទៈរបស់ពួកគាត់នឹងកុំឲ្យរលុបរលាយទៅតាមដែលគេចាប់ពួកគាត់ដាក់ពន្ធនាគារនេះហើយនេះគឺជាឆន្ទៈដ៏ពិតប្រាកដរបស់យុវជនទាំង5រូបបាទលោកអ្នកនាងកញ្ញាជាទីមេត្រីក្រៅតែពីលោកអ្នកនាងស្ដាប់ការផ្សាយរបស់ VTV Asia Today នៅតាមបណ្ដាញសង្គមមួយចំនួនមាន Facebook YouTube និង Telegram ជាដើមលោកអ្នកនាងក៏នៅតែស្ដាប់ការផ្សាយរបស់យើងនៅលើ VTV រលកធាតុអាកាសខ្លីឬគេហៅថាបង SW នោះបានដដែលបាទនៅពេលព្រឹកដែលយើងផ្សាយចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីយើងផ្សាយពីប៉ុស្តិ៍គឺប៉ុស្តិ៍ទី1 SW 12.14MHz ស្មើនឹងកម្ពស់ 25m ប៉ុស្តិ៍ទី2គឺ SW 13.71 MHz កម្ពស់ 22m ពេលយប់យើងផ្សាយ3ប៉ុស្តិ៍គឺ SW 09.33 MHz កម្ពស់ 32m និង SW 11.88 MHz កម្ពស់ 25m និងប៉ុស្តិ៍មួយទៀតគឺ SW 12.15 MHz កម្ពស់ 25m បាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីអ្នកឃ្លាំមើលបញ្ហាសង្គមវាតម្លៃថាកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនលើវិស័យទេសចរឆ្លុះបញ្ចាំងឲ្យឃើញថាកម្ពុជាបន្តពឹងពាក់ដង្ហើមចិនគ្មានទីបញ្ចប់ការលើកនេះធ្វើឡើងបន្ទាប់ពីភាគីកម្ពុជានិងចិនបានឯកភាពគ្នាលើកិច្ចសហប្រតិបត្តិការធំចំនួន7ចំណុចក្នុងគោលដៅជំរុញវិស័យទេសចរនៅកម្ពុជាបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញរឿងនេះដូចតទៅអ្នកខ្លុំមើលបញ្ហាសង្គមលើកឡើងដោយប្រៀបធៀបថា
ប្រទេសចិនកំពុងវាយក្បាលងាយខ្នងនៅក្នុងទំនាក់ទំនងជាមួយកម្ពុជាពួកគេលើកឡើងថាប្រសិនបើប្រទេសចិនពិតជាមានចេតនាជំរុញនិងលើកកម្ពស់វិស័យទេសចរណ៍នៅកម្ពុជាមែននោះនោះចិននឹងមិនបណ្តោយបណ្តោយឲ្យភាពយន្តចិនឈ្មោះ No More Bets ដែលនិយាយអំពីបញ្ហាឧក្រិដ្ឋកម្មនៅកម្ពុជាផ្សព្វផ្សាយទូទាំងសកលលោកហើយអ្នកនយោបាយចិនបែរជាចេញមុខជាបន្តបន្ទាប់ដើម្បីបង្ហាញពីកិច្ចសហប្រតិបត្តិការជំរុញវិស័យទេសចរណ៍ជាមួយរដ្ឋាភិបាលកម្ពុជាបែបនេះទេអ្នកសិក្សាបញ្ហាសង្គមនិងនយោបាយលោកប៉ាម៉ាក្រាប្រាប់វិសុទ្ធស៊ីស្រីនៅថ្ងៃទី2ខែតុលាថាទំនាក់ទំនងក្នុងរូបភាពរបៀបនេះគឺជាទំនាក់ទំនងដែលគ្មានភាពស្មោះត្រង់និងឆ្លុះបញ្ចាំងឲ្យឃើញថាកម្ពុជានៅតែរស់ខ្វះចិនមិនបាននិងពឹងដង្ហើមចិនដកគ្មានទីបញ្ចប់លោកបានថែមទៀតថាកម្ពុជាជាប្រទេសតូចដែលបានប្តេជ្ញាដួលតាមរយៈការបង្កើតទំនាក់ទំនងល្អជាមួយចិនហើយប្រវត្តិសាស្ត្របង្ហាញថាកម្ពុជាមិនដែលចំណេញជាដុំកំភួននៅក្នុងការបង្កើនទំនាក់ទំនងល្អជាមួយចិននោះឡើយជាមួយគ្នានេះលោកថាប្រសិនបើកម្ពុជាមាននីតិរដ្ឋត្រឹមត្រូវនឹងជាប្រទេសដែលគួរជាទីកក់ក្តៅសម្រាប់ជនបរទេសនោះភ្ញៀវទេសចរនៅទូទាំងពិភពលោកក៏អាចនឹងមកកំសាន្តនៅកម្ពុជាដោយពុំចាំបាច់អូទាញនោះទេយើងអត់អាចយកដើមផ្កាពី3ដើមល្អមកផ្ទះហើយយើងថាផ្ទះយើងស្អាតហើយយើងដើរហើយគេទៅគោះទ្វារគេទៅមកប្រាប់ថាផ្ទះយើងស្អាតហើយអានោះអត់ទេព្រោះរឿងមួយចំនួនត្រូវបានគេស្នើសុំឲ្យអន្តរជាតិទេសេរីមួយចំនួនត្រូវបានស្នើសុំឲ្យកម្ពុជានឹងកែលម្អរដ្ឋាភិបាលជាថាបតីសិទ្ធិសេរីភាពរឿងអំពើពុកលួយមួយចំនួនហ្នឹងហើយរដ្ឋាភិបាលគួរតែស្នើសុំឲ្យមានការបង្ហាញពីមូលហេតុឲ្យបានចិនផលិតរឿងហ្នឹងហើយមិនគិតដល់កម្ពុជាកម្ពុជាខ្លួនឯងគួរតែសួរនាំផលិតកម្មហ្នឹងថាមានផុសតាងឲ្យត្រឹមត្រូវឲ្យដើម្បីធ្វើឲ្យគេឈ្មោះកម្ពុជានឹងប្រសើរឡើងវិញដោយសារតែរឿងហ្នឹងជាចូលខ្លាចមកកម្ពុជាប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីភៀកគីកម្ពុជានិងចិនបានឯកភាពគ្នាចុះកិច្ចព្រមព្រៀងចំនួន7ចំណុចធំធំដែលអះអាងថាជាកិច្ចសហប្រតិបត្តិការជួយជំរុញវិស័យទេសចរណ៍នៅកម្ពុជាកិច្ចព្រមព្រៀងទាំងនោះរួមមានប្រទេសចិនអះអាងថានឹងផ្តល់កិច្ចសហការល្អជាមួយក្រសួងទេសចរណ៍កម្ពុជានៅក្នុងការរៀបចំព្រឹត្តិការណ៍ពិព័រណ៍ទេសចរណ៍នៅអំឡុងចុងខែតុលានិងខែវិច្ឆិកានេះចិនក៏អះអាងទៀតថានឹងជួយជំរុញក្រុមហ៊ុនអាកាសចរហោះហើរដោយត្រង់ពីប្រទេសចិនមកកម្ពុជាឲ្យកាន់តែច្រើនជួយផ្សព្វផ្សាយវិស័យទេសចរវប្បធម៌កម្ពុជានិងចុះអនុសារណៈយោគយល់គ្នាបង្កើនកិច្ចសហប្រតិបត្តិការល្អរវាងក្រសួងទេសចរកម្ពុជានិងចិនជាដើមកិច្ចព្រមព្រៀងទាំងនេះធ្វើឡើងនៅក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងទេសចរលោកហួតហៈជាមួយឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាគឺលោកវ៉ាងវិនពិនកាលពីថ្ងៃទី30ខែកញ្ញាអ្នកខ្លមឺលរិះគន់ថាទោះបីកម្ពុជាកំពុងបង្កើនកិច្ចសហប្រតិបត្តិការតាមរយៈការពឹងផ្អែកឲ្យចិនជួយលើវិស័យទេសចរបែបនេះក្តីក៏ទំនងជាមិនអាចស្ដារឲ្យទេសចរចិននិងទេសចរអន្តរជាតិផ្សេងទៀតមកលេងកំសាន្តនៅកម្ពុជាឲ្យបានច្រើនកកកដូចមុននោះដែរទន្ទឹមគ្នានេះភាពយន្តចិនឈ្មោះ No More Bets ដែលបានផ្សព្វផ្សាយកាលពីពេលកន្លងមកនិយាយអំពីបញ្ហាក្រតកម្មនៅកម្ពុជាដូចជាការចាប់ចម្រិតមនុស្សធ្វើទរណកម្មការជួញដូរមនុស្សនៅអំពើឆោបោកតាមអនឡាញកំពុងប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យទេសចរនិងមុខមាត់កម្ពុជាលើឆាកអន្តរជាតិកម្ពុជាដែលតែងចាត់ទុកចិនជាមិត្តដាច់ថែមបានត្រឹមតែបញ្ចេញប្រតិកម្មថាភាពយន្តចិននេះគឺជាការលាបពណ៌និងមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជានោះទេមកដល់ពេលនេះក្រុមហ៊ុនដែលផលិតភាពយន្ត No More Bets ក្រៅពីទទួលចំណូលខ្ទង់ពាន់លានដុល្លារហើយនោះក្រុមហ៊ុននេះក៏បានលក់កម្មសិទ្ធិបញ្ញានៃភាពយន្តនេះដើម្បីបញ្ចាំងនៅក្រុមហ៊ុនបញ្ចាំងភាពយន្តតាមអនឡាញដូចជាក្រុមហ៊ុន Netflix ដែលធ្វើឲ្យមនុស្សនៅលើពិភពលោកអាចចូលទស្សនាបានកាន់តែទូលំទូលាយកាលពីឆ្នាំ2023កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង5លាននាក់ក្នុងនោះមានទេសចរចិនជាង54ម៉ឺននាក់ចំណែកក្នុងរយៈពេល8ខែដើមឆ្នាំ2024នេះកម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង4លាននាក់នៅក្នុងនោះទេសចរចិនមានប្រមាណជាង54ម៉ឺននាក់វិសុវស៊ីស្រីមិនអាចតាក់ទងណែនាំពីក្រសួងទេសចរលោកតុបសុភ័ក្រដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី2ខែតុលាអ្នកខ្លមឺលលើកឡើងថាកម្ពុជាគួរតែជជែកជាមួយប្រទេសចិនកុម្មុយនីសឲ្យបានស៊ីជម្រៅនិងស្នើឲ្យមានវិធានការទប់ស្កាត់ខ្សែភាពយន្តដែលផ្សព្វផ្សាយអាក្រក់ពីកម្ពុជាគណៈប្រទេសចិនខ្លួនឯងក៏មានគណៈកម្មការត្រួតពិនិត្យខ្សែភាពយន្តមុននឹងអនុញ្ញាតឲ្យចាក់បញ្ចាំងនិងផ្សព្វផ្សាយពួកគាត់ថាបើទោះបីជាកម្ពុជាមានសេចក្តីរាយការណ៍អំពីក្រតកម្មជួញដូរមនុស្សនិងការឆោបបោកតាមអនឡាញកម្ពុជានិងចិនដែលប្រកាសអំពីទំនាក់ទំនងមិនអាចកាត់ផ្តាច់បាននោះគួរតែរួមគ្នាបង្ក្រាបនិងប្រឆាំងអំពើក្រតកម្មទាំងអស់នេះជាជាងផលិតជាខ្សែភាពយន្តផ្សព្វផ្សាយបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជាខ្ញុំបានមេរិត Visual Z ស្រីពីរដ្ឋធានី Washington
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីរឿងចិននៅកម្ពុជានេះដោយលោកអ្នកនាងបានធ្លាប់ជ្រាបហើយអ្នកវិភាគនិងអ្នកវាយតម្លៃមួយចំនួនចាត់ទុកថាកម្ពុជាគឺជាប្រទេសកូនជឹងរបស់ប្រទេសចិនកូនជឹងនេះគឺថាមិនមែនមានកិច្ចសហប្រតិបត្តិការតែលើវិស័យទេសចរទេតាំងតែពីវិស័យយោធាក៏នៅក្រោមឥទ្ធិពលរបស់ចិនវិស័យសេដ្ឋកិច្ចក៏នៅក្រោមឥទ្ធិពលរបស់ចិនបាទជាបន្តទៅទៀតនេះលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍មួយដែលបញ្ជាក់ថាអ្នកតាមដានសង្គមនិងសេដ្ឋកិច្ចយល់ថាកម្ពុជាមិនអាចជួយសេដ្ឋកិច្ចឲ្យរីកចម្រើនដោយពឹងផ្អែកលើពាណិជ្ជកម្មរវាងកម្ពុជានិងចិនបានទេបាទការមើលឃើញដូច្នេះដោយសារតែរយៈពេល8ខែក្នុងឆ្នាំ2024នេះទំហំពាណិជ្ជកម្មខ្មែរនាំទៅប្រទេសចិនតិចជាងចិននាំចូលទំនិញមកខ្មែរបាទខ្ញុំបាទសូមអភ័យទោសសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះគឺជារបស់លោកយ៉ងចន្ទរាបាទសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅអ្នកខ្លោមមើលការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីថារដ្ឋាភិបាលកម្ពុជាត្រូវពង្រឹងសមត្ថភាពមន្ត្រីផ្នែកពាណិជ្ជកម្មថែមទៀតដើម្បីទាញយកផលប្រយោជន៍ពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិនឱ្យបានច្រើនលោកថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនពង្រឹងសមត្ថភាពមន្ត្រីផ្នែកពាណិជ្ជកម្មថែមទៀតនោះទេរំហោពាណិជ្ជកម្មនាំចូលរបស់ចិននឹងធ្វើឱ្យប៉ះពាល់ដល់វិស័យពាណិជ្ជកម្មនៅក្នុងស្រុកយ៉ាងខ្លាំងខ្ញុំមើលឃើញថាកម្ពុជាកំពុងតែប្រឹងដែរមិនមែនថាមិនប្រឹងទេដូចជាការនាំចេញផលិតផលកសិកម្មឲ្យចេញទៅចិនណាប៉ុន្តែយើងនៅទៀតអញ្ចឹងអានេះវាចង្អុលបង្ហាញថាកម្ពុជាត្រូវប្រឹងប្រែងថែមទៀតដើម្បីបង្កើនការនាំចេញបាទបើមិនអញ្ចឹងទេអាតុល្យភាពពាណិជ្ជកម្មនឹងអាចប៉ះពាល់ទៅដល់លំហូរពាណិជ្ជកម្មនៅក្នុងស្រុកយើងណាការលើកឡើងរបស់អ្នកខ្លំមើលការអភិវឌ្ឍសង្គមរូបនេះគឺដោយសារតែការនាំចេញរបស់កម្ពុជាទៅកាន់ប្រទេសចិនមានតម្លៃទឹកប្រាក់តិចឯការនាំចូលទំនិញរបស់ចិនចូលមកកម្ពុជាវិញមានចំនួនទឹកប្រាក់ច្រើនលើសលប់របាយការណ៍របស់អគ្គនាយកដ្ឋានគយនៃរដ្ឋកោកម្ពុជាដែលចេញផ្សាយកាលពីដើមខែកញ្ញាឲ្យដឹងថារយៈពេល8ខែនៃឆ្នាំ2024កម្ពុជាបាននាំចេញទំនិញទៅកាន់ប្រទេសចិននៅក្នុងតម្លៃទឹកប្រាក់ជាង 1,000 លានដុល្លារអាមេរិកចំណែកឯចិនវិញបាននាំចូលទំនិញមកកាន់កម្ពុជានៅក្នុងតម្លៃទឹកប្រាក់រហូតដល់ 79,000 លានដុល្លារតាក់ទងទៅនឹងរឿងនេះអ្នកជំនាញសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាបណ្ឌិតហុងវណ្ណៈសង្កេតឃើញថាមួយរយៈនេះការទិញនិងការនាំចេញផលិតផលពីកម្ពុជាទៅប្រទេសចិនកំពុងកើនឡើងទាំងនៅក្នុងក្របខ័ណ្ឌដៃគូសេដ្ឋកិច្ចក្នុងតំបន់អាស៊ាននិងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA លោកថាបច្ចុប្បន្នកម្ពុជានាំចេញទៅប្រទេសចិនបានតិចគឺដោយសារតែភាគច្រើនទំនិញរបស់កម្ពុជាគឺជាទំនិញកសិផលចំណែកការនាំចូលពីប្រទេសចិនវិញមានទំហំទឹកប្រាក់ច្រើនគឺដោយសារតែកម្ពុជានាំចូលទាំងវត្ថុធាតុដើមទាំងរថយន្តសម្ភារៈអគ្គិសនីនិងវត្ថុប្រើប្រាស់ជាច្រើនដែលជាតម្រូវការនៅពេលប្រទេសកម្ពុជាកំពុងអភិវឌ្ឍទំនិញដែលនាំពីសហរដ្ឋអាមេរិកពីខាងអឺរ៉ុបឬក៏ប្រទេសដទៃទៀតដូចជាជប៉ុនពីកូរ៉េជាដើមក៏កម្ពុជាយើងនាំចូលដែរមិនអត់ទេក៏ប៉ុន្តែវាថ្លៃខ្ពស់ជាងទំនិញទាំងអស់នោះហើយខ្ញុំគិតថាលទ្ធភាពរបស់ប្រជាជនកម្ពុជាយើងមួយចំណែកធំហ្នឹងគឺអាចប្រើបានតែទំនិញដែលនាំចូលពីប្រទេសចិនហ្នឹងឯងយើងគេឃើញជាក់ស្ដែងក្នុងរឿងសំណើកម្ពុជាយើងលទ្ធភាពប្រើបានរបស់ប្រទេសចិនហ្នឹងច្រើនមានន័យថាផលិតផលប៉ុនមាននិវលមានកម្រិតមានអីចឹងណាចឹងបានដល់កន្លែងនេះគឺចង់មិនចង់ចិនគេអាចនឹងនាំចូលច្រើនហើយទោះបីជាយ៉ាងណាអ្នកតាមដានបញ្ហាសេដ្ឋកិច្ចនិងសង្គមយល់ថាទំហំទឹកប្រាក់ដែលកម្ពុជានាំចេញទៅប្រទេសចិនរយៈពេល8ខែនៅក្នុងឆ្នាំនេះគឺមានទំហំតិចជាងការនាំចេញទៅកាន់ប្រទេសអាស៊ានរហូតដល់ជិត10ដងយោងតាមរបាយការណ៍គយនឹងរដ្ឋកោកម្ពុជាចាប់តាំងពីខែមករារហូតដល់ខែសីហាឆ្នាំ2024នេះកម្ពុជាបាននាំចេញទំនិញទៅកាន់បណ្ដាប្រទេសអាស៊ាននៅក្នុងទំហំទឹកប្រាក់ប្រមាណ 10,000 លានដុល្លារអាមេរិកការនាំចេញនេះកើនឡើងចំនួន 72% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ប្រទេសដៃគូពាណិជ្ជកម្មកំពូលរបស់កម្ពុជានៅក្នុងអាស៊ានបច្ចុប្បន្ននេះគឺប្រទេសវៀតណាមថៃសិង្ហបុរីឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីជាមួយគ្នានេះដែរស្ថិតិពាណិជ្ជកម្មអន្តរជាតិបញ្ជាក់ថារយៈពេល7ខែនៃឆ្នាំនេះកម្ពុជាបាននាំចេញទំនិញទៅកាន់សហភាពអឺរ៉ុបរួមមានអាល្លឺម៉ង់អេស្ប៉ាញអង់គ្លេសហូឡង់និងប្រទេសបារាំងនៅក្នុងទំហំទឹកប្រាក់ចំនួនជាង 1,000 លានដុល្លារឯការនាំទំនិញពីកម្ពុជាទៅកាន់សហរដ្ឋអាមេរិកនៅក្នុងរយៈពេល8ខែឆ្នាំនេះវិញមានទំហំទឹកប្រាក់ជាង 6,000 លានដុល្លារខណៈដែលការនាំចេញទៅប្រទេសចិនមានទំហំទឹកប្រាក់តែជិត 1,000 លានដុល្លារប៉ុណ្ណោះតកតងទៅនឹងរឿងនេះអ្នកអត្ថាធិប្បាយនយោបាយលោកកឹមសុខបានហៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិនថាជាកិច្ចព្រមព្រៀងពាណិជ្ជកម្មប្រកួតប្រជែងមិនមែនជាកិច្ចព្រមព្រៀងអនុគ្រោះពាណិជ្ជកម្មនោះទេលោកថានៅក្នុងកិច្ចព្រមព្រៀងប្រកួតប្រជែងពាណិជ្ជកម្មដូចនេះកម្ពុជាគ្មានសមត្ថភាពប្រជែងឈ្នះចិនឡើយហើយក៏មិនអាចពឹងពាក់ទៅលើសេដ្ឋកិច្ចពាណិជ្ជកម្មសេរីជាមួយនឹងចិនដើម្បីអភិវឌ្ឍប្រទេសឲ្យរីកចម្រើនរុងរឿងបាននោះដែរ
វាខុសពីកិច្ចព្រមព្រៀងពាណិជ្ជកម្មរបស់កម្ពុជាជាមួយសហរដ្ឋអាមេរិកក្នុងក្របខ័ណ្ឌ GSP ហើយនិងកិច្ចព្រមព្រៀងពាណិជ្ជកម្ម EBA របស់អឺរ៉ុបក្នុងក្របខ័ណ្ឌ EBA កិច្ចព្រមព្រៀងទាំងពីរនេះរបស់អាមេរិកនិងអឺរ៉ុបគឺជាកិច្ចព្រមព្រៀងពាណិជ្ជកម្មអនុគ្រោះដល់កម្ពុជាមិនមែនប្រកួតជាមួយកម្ពុជាវិទ្យុអាស៊ីសេរីមិនអាចសុំការពន្យល់ជុំវិញអតុល្យភាពនៃពាណិជ្ជកម្មរវាងចិននិងកម្ពុជានេះពីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកប៉ែនសុវិជាតិបាននៅឡើយទេនៅថ្ងៃទី2ខែតុលាដោយសារតែទូរស័ព្ទមិនអាចទាក់ទងបានអ្នកវិភាគនយោបាយយល់ថាមិត្តភាពដៃថែបនិងទំនាក់ទំនងស្អិតរមួតរវាងកម្ពុជានិងចិនជាង10ឆ្នាំមកនេះមិនមានអ្វីខុសនោះទេក៏ប៉ុន្តែដោយសារតែរដ្ឋាភិបាលគ្រប់គ្រងអំណាចដោយត្រកូលហ៊ុនទុនខ្សោយពេកដែលធ្វើឲ្យកម្ពុជាមិនទទួលបានផលធំដុំពីប្រទេសចិនឡើយផ្ទុយទៅវិញប្រទេសចិនបានទទួលផលយ៉ាងធំធេងទៅលើកម្ពុជាទាំងលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងនយោបាយពង្រីកការដឹកជញ្ជូនរបស់ខ្លួនតាមរយៈគម្រោងខ្សែក្រវ៉ាត់និងផ្លូវរបស់ចិននៅកម្ពុជាខ្ញុំយ៉ងច័ន្ទដារាវិទ្យុអាស៊ីសេរី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមានសេចក្តីរាយការណ៍តកតងទៅនឹងការចាប់ខ្លួនអ្នកសារព័ត៌មានឯករាជ្យម្នាក់គឺលោកមិចតារាបាទតកតងនឹងការចាប់ខ្លួននេះក្រសួងព័ត៌មានប្រកាសថាការចាប់ខ្លួនលោកមិចតារាមិនបានធ្វើឲ្យប៉ះពាល់ទៅលើសេរីភាពសារព័ត៌មាននោះទេក៏ប៉ុន្តែជាការអនុវត្តច្បាប់ផ្ទុយទៅវិញសហគមន៍ជាតិនិងអន្តរជាតិបន្តថ្កោលទោសរដ្ឋាភិបាលថាការដែលចាប់ខ្លួនលោកមិចតារាពីបទចោទថាញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនេះថាជាការបង្ក្រាបទៅលើអ្នកសារព័ត៌មានឯករាជ្យនិងគំរាមកំហែងអ្នកសារព័ត៌មានដទៃទៀតបាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ក្រៅពីថ្កោលទោសរដ្ឋាភិបាលកម្ពុជាទាំងសហគមន៍ជាតិនិងអន្តរជាតិទាមទារឲ្យអាជ្ញាធរដោះលែងអ្នកសារព័ត៌មានឯករាជ្យលោកមិចតារាស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាលើកឡើងនៅថ្ងៃទី2ខែតុលាថាអូស្ត្រាលីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការចាប់ខ្លួនអ្នកកាសែតលោកមិចតារាខណៈដែលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមានសារៈសំខាន់ចំពោះអភិបាលកិច្ចល្អគណនេយ្យភាពដែលជាមូលដ្ឋានគ្រឹះសម្រាប់កំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពមិនខុសគ្នានេះដែរអង្គការលើកលែងទោសអន្តរជាតិ Amnesty International ថាការចោទប្រកាន់លោកតារាពីបទប្រមទ័នរំលេចឲ្យឃើញយ៉ាងច្បាស់ថារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតកំពុងគាបសង្កត់សេរីភាពសារព័ត៌មាននាយករងផ្នែកស្រាវជ្រាវប្រចាំតំបន់នៃអង្គការលើកលែងទោសអន្តរជាតិអ្នកនាងខេតជូស៊ីលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី2ខែតុលាថាការចាប់ខ្លួននិងឃុំខ្លួនលោកមិចតារាជាសកម្មភាពថ្មីចុងក្រោយរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្នុងការលុបបំបាត់សេរីភាពសារព័ត៌មាននៅកម្ពុជាអ្នកនាងបន្តថាការចោទប្រកាន់ពីបទញុះញង់បែបមិនត្រឹមត្រូវគឺជាយុទ្ធសាស្ត្រដែលរដ្ឋាភិបាលតែងប្រើជាទូទៅដើម្បីបំបិទមាត់និងធ្វើទុកបុកម្នេញអ្នករីគុណរដ្ឋាភិបាលដោយដាក់ទោសធ្ងន់ធ្ងរឲ្យពួកគេជាប់ពន្ធនាគារអ្នកនាងថាអ្វីដែលលោកតារាបានបង្ហោះនៅលើបណ្ដាញសង្គមដែលអាជ្ញាធរចោទថាជាបទល្មើសនោះគ្រាន់តែជាការបញ្ចេញមតិមិនមែនជាទោសកំហុសនោះទេអ្នកនាងថាអាជ្ញាធរមិនគួរយកការឃុំខ្លួនដាក់ពន្ធនាគារមកធ្វើទារុណកម្មដាក់ពីនៃអ្នកសារព័ត៌មានឡើយជាមួយគ្នានេះក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR វិញមើលឃើញថារដ្ឋាភិបាលកម្ពុជាបន្តដើរខុសគន្លងប្រជាធិបតេយ្យនៅពេលដែលសារព័ត៌មានឯករាជ្យមានតួនាទីជាសសរទ្រូងប្រជាធិបតេយ្យហើយអ្នកសារព័ត៌មានមានតួនាទីផ្សព្វផ្សាយការពិតនិងចំណុចខ្វះខាតរបស់រដ្ឋាភិបាលដោយលោកមិចតារាបានជាត្រូវចោទប្រកាន់និងចាប់ឃុំខ្លួនពីបទញុះញង់ទៅវិញសមាជិកក្រុមប្រឹក្សាភិបាល APHR និងជាតំណាងរាស្ត្រហ្វីលីពីនអ្នកស្រី Alan Process ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ចេញកាលពីយប់ថ្ងៃទី1ខែតុលាថា APHR រំលឹករដ្ឋាភិបាលកម្ពុជាថាត្រូវគោរពបទដ្ឋានច្បាប់អន្តរជាតិដែលរដ្ឋាភិបាលបានផ្ដល់សេចក្តីបាននិងធានាសេរីភាពបញ្ចេញមតិនិងសេរីភាពសារព័ត៌មាន APHR បញ្ជាក់ថាសេរីភាពសារព័ត៌មាននិងសេរីភាពបញ្ចេញមតិមានចែងយ៉ាងច្បាស់នៅក្នុងមាត្រា9នៃកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយការទាមទារនេះធ្វើឡើងបន្ទាប់ពីសាលាដំបូងរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែតុលាចាប់ប្រកាសលោកមិចតារាពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌចំពោះការបង្ខំរូបភាពនៅលើបណ្ដាញសង្គមរបស់លោកសាលាដំបូងរាជធានីភ្នំពេញចោទថាលោកមិចតារាបានបង្ហោះសារជាច្រើនដែលមានលក្ខណៈញុះញង់និងយករូបភាពកាត់តរមណីយដ្ឋានបាភ្នំត្រូវបានវាយកំទេចចោលបំភ្លៃការពិតប្រឌិតព័ត៌មានមិនពិតផ្សេងទៀតនៅលើបណ្ដាញសង្គមកាលពីអំឡុងខែកញ្ញាសាលាដំបងចាត់ទុកការបង្ហោះទាំងនេះធ្វើឡើងនៅក្នុងចេតនាទុច្ចរិតបញ្ឆេះកំហឹងឲ្យពលរដ្ឋមានការភ័ន្តច្រឡំមកលើរដ្ឋាភិបាលកម្ពុជា
ប្រធានសមាគមការពារសិទ្ធិមនុស្សអន្តហុកលោកនីសុខាមានប្រសាសន៍ថាការចោទប្រកាន់លោកមេដារ៉ាពីបទញុះញង់ដែលអាចនាំឲ្យលោកជាប់ពន្ធនាគាររហូតដល់2ឆ្នាំបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលព្យាយាមបំបិទសម្លេងអ្នកសារព័ត៌មានដ៏លេចធ្លោម្នាក់នេះដែលជាអ្នកសារព័ត៌មានសកម្មក្នុងការស្រាវជ្រាវនិងតែងតែអំពាវនាវឲ្យអាជ្ញាធរទទួលខុសត្រូវក្នុងករណីរំលោភសិទ្ធិមនុស្សជាច្រើនរឿងនេះមិនគួរឈានទៅដល់មានការចាប់ខ្លួនគាត់នោះទេបើឲ្យការចាប់ខ្លួនគាត់នោះគ្មានផលសម្លេងទេហើយបើសិនជាយើងយកល្អគួរតែឲ្យគាត់មានការបកស្រាយឬក៏គាត់មានការពន្យល់ក៏ដូចជាគាត់មានការបកស្រាយឡើងវិញហេតុអ្វីបានគាត់ធ្វើការស្វែងអីចឹងទៅអានេះគឺជារឿងមួយល្អវិញស្របគ្នានេះអង្គការសង្គមស៊ីវិលនៅក្នុងស្រុកនិងនៅក្រៅស្រុកចំនួន46អង្គភាពដែលក្នុងនោះរួមមានសមាគមសិទ្ធិមនុស្សអាត6ក្លឹបអ្នកកសែតព័ត៌មានបរទេសនៅកម្ពុជានិងអង្គការសម្ព័ន្ធភាពសិទ្ធិមនុស្សអន្តរជាតិហៅកាតាហ្វីតក៏បានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីល្ងាចថ្ងៃទី1ខែតុលាដោយទាមទាររដ្ឋាភិបាលដោះលែងអ្នករាយការណ៍ព័ត៌មានលោកមេឃដារ៉ាសេចក្តីថ្លែងការណ៍បញ្ជាក់ថាលោកមេឃដារ៉ាជាអ្នកសារព័ត៌មានឈានមុខមួយរូបបានសរសេរអត្ថបទព័ត៌មានជាច្រើននៅក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះដែលពុំមានអ្នកសារព័ត៌មានផ្សេងណាអាចធ្វើបានដូចជាតាក់ទងនឹងអំពើពុករលួយការបំផ្លាញបរិស្ថានការជួញដូរមនុស្សនៅទូទាំងប្រទេសហើយក៏តែងតែជំរុញឲ្យអាជ្ញាធរទទួលខុសត្រូវនិងផ្ដល់យុត្តិធម៌ផ្ទុយពីនេះក្រសួងព័ត៌មានបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី2ខែតុលាថាអង្គហេតុដែលបានចោទប្រកាន់លោកមេឃដារ៉ានេះមិនពាក់ព័ន្ធនឹងវិជ្ជាជីវៈសារព័ត៌មានទេដូច្នេះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធមួយចំនួនកុំព្យាយាមភ្ជាប់រឿងនេះទៅនឹងការអនុវត្តវិជ្ជាជីវៈសារព័ត៌មាននិងវិយតម្លៃដែលខុសឆ្គងនិងគ្មានមូលដ្ឋាននៅលើវិស័យសារព័ត៌មាននៅកម្ពុជានិងមិនគួរមានជំងឺទូឯកនិងតាំងខ្លួនជាជើងឯកនៅក្នុងសេរីភាពសារព័ត៌មានជាដើមក្រសួងព័ត៌មានថានឹងបន្តតាមដានសំណុំរឿងនេះហើយក្រសួងលើកទឹកចិត្តដល់លោកមេឃដារ៉ានិងក្រុមមេធាវីឲ្យខិតខំប្រម៉ែប្រមូលភស្តុតាងដើម្បីតតាំងស្របតាមនីតិវិធីនៅចំពោះមុខតុលាការបើទោះជាយ៉ាងណាអង្គការអន្តរជាតិផ្នែកសារព័ត៌មាននិងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាកាលពីថ្ងៃទី1ខែតុលាក៏អំពាវនាវរដ្ឋាភិបាលកម្ពុជាដោះលែងលោកមេឃដារ៉ាឲ្យមានសេរីភាពឡើងវិញស្ថានទូតសហរដ្ឋអាមេរិកថាលោកមេឃដារ៉ាគឺជាសំឡេងនាំមុខប្រឆាំងនឹងការជួញដូរមនុស្សនិងការបោកប្រាស់តាមអ៊ីនធឺណិតហើយលោកគឺជាម្ចាស់ពានរង្វាន់ពីក្រសួងការបរទេសអាមេរិកគឺជាវីរៈបុរសរាយការណ៍ពីការជួញដូរមនុស្សសម្រាប់ឆ្នាំ2023សហរដ្ឋអាមេរិកចង់ឃើញអាជ្ញាធរទទួលយកសម្លេងចម្រុះនិងជំរុញឲ្យមានសារព័ត៌មានសេរីនិងឯករាជ្យតាក់ទងនឹងរឿងនេះប្អូនស្រីរបស់លោកមេឃដារ៉ាកញ្ញាមិចជូឡាយស្នើដល់រដ្ឋាភិបាលឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងបងប្រុសឲ្យមានសេរីភាពឡើងវិញដើម្បីបន្តអាជីពជាអ្នកសារព័ត៌មានជួយដល់សង្គមតទៅទៀតកញ្ញាបន្ថែមថារដ្ឋាភិបាលគួរតែពិចារណាទៅលើស្ថានភាពគ្រួសាររបស់កញ្ញាដែលមានម្ដាយវ័យចាស់ជរាឯបងប្រុសរបស់កញ្ញាលោកមេឃដារ៉ាមានជំងឺប្រចាំកាយជាពិសេសគឺបញ្ហាដេកមិនលក់ជាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាមានការបារម្ភសុខភាពសម្រាប់បងប្រុសខ្ញុំអញ្ចឹងណាព្រោះដោយសារតែគាត់ពេលខ្លះសុខភាពរបស់គាត់អត់សូវល្អដែរអញ្ចឹងខ្ញុំសង្ឃឹមថាបងប្រុសរបស់ខ្ញុំគាត់អាចចេញពីពន្ធនាគារឆាប់ៗអីចឹងទៅហើយហ្នឹងហើយព្រោះម៉ាក់ក៏គាត់ចាស់ដែរអញ្ចឹងណាចេះតែបារម្ភពីបងប្រុសហើយនឹងម៉ាក់ដែរក្រុមកងរាជអាវុធហັດបានចាប់ខ្លួនលោកមេឃដារ៉ាកាលពីថ្ងៃទី30ខែកញ្ញានៅឯស្រុកស្រែអំបិលខេត្តកោះកុងអ្នកជំនាញមួយចំនួនមើលឃើញថាការចាប់ខ្លួនលោកដារ៉ាគឺមានហេតុផលនយោបាយនិងជាការសងសឹកពីឥសរជនគណៈបកកណ្ដាលអំណាចដែលពាក់ព័ន្ធនឹងឧស្សាហកម្មឆបោកដោយសារតែសេចក្តីរាយការណ៍របស់លោកមេឃដារ៉ាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងការយល់ដឹងជាសកលអំពីឧស្សាហកម្មឆបោកដ៏ធំនៅកម្ពុជាក្នុងនោះក៏មានសេចក្តីរាយការណ៍ទាក់ទងនឹងមុខចំនួនរបស់លោកអ្នកអង្ញាលីយ៉ុងផាត់នៅមុនពេលរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មលើលោកដោយចោទប្រកាន់ពីការរំលោភសិទ្ធិមនុស្សទាក់ទងនឹងឧស្សាហកម្មបោកប្រាស់តាមអ៊ីនធឺណិតលោកមេដារ៉ាមានអាយុ36ឆ្នាំលោកបានសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកសារព័ត៌មាននៅ Department ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ក្នុងរយៈពេលជាង10ឆ្នាំមកនេះលោកបានធ្វើការជាអ្នករាយការណ៍ព័ត៌មានឲ្យសារព័ត៌មានឯករាជ្យមួយចំនួននិងធ្វើជាអ្នកសារព័ត៌មានឯករាជ្យរហូតដល់ពេលដែលលោកត្រូវអាជ្ញាធរចាប់ខ្លួនពេលនេះអញ្ញាធរឃុំខ្លួនលោកមេឃដារ៉ាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តកណ្ដាលនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្លើយតបទៅនឹងប្រតិកម្មជុំទិសពីសហគមន៍អន្តរជាតិនេះមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលគឺលោកប៉ែនប៊ូណាដែលលោកខ្លួនឯងជាអតីតអ្នកសារព័ត៌មានដែរមុននឹងលោកសម្រាប់ចិត្តចូលទៅបម្រើក្រុមគ្រួសារត្រកូលហ៊ុននេះឆ្លើយតបថាលោកឆ្ងល់ណាស់ថាហេតុអ្វីបានជាសង្គមស៊ីវិលសម្រាប់ចិត្តនាំគ្នាការពារអ្នកកសែតដែលលោកចាត់ទុកថាផលិតព័ត៌មានคล้ายคล้ายក្រៅពីនោះលោកក៏ត្អូញត្អែថារាល់ថ្ងៃលោកខំធ្វើការទាំងថ្ងៃទាំងថ្ងៃបុណ្យទាំងថ្ងៃឈប់សម្រាកដើម្បីលៀងជំរះនៅអ្វីដែលលោកចាត់ថាចាត់ទុកថាជាព័ត៌មានคล้ายๆនោះ
បាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងងាកមករឿងពិធីប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌវិញម្ដងជនជាដើមភាគតិចសួយចំនួន8ភូមិនៅខេត្តកំពង់ស្ពឺធ្វើបុណ្យភ្ជុំបិណ្ឌបុណ្យកឋិននិងបុណ្យចូលឆ្នាំដូចជាពលរដ្ឋខ្មែរដទៃទៀតដែរបាទសូមអញ្ជើញលោកនាងតាមដានស្ដាប់សេចក្តីរាយការណ៍នេះរបស់លោកសេកបណ្ឌិតពីរដ្ឋធានី Washingtonទិដ្ឋភាពពិធីបុណ្យកាន់បិណ្ឌនិងពិធីបុណ្យភ្ជុំបិណ្ឌនៅថ្ងៃទី2ខែតុលារបស់ជនជាតិដើមភាគតិចសួយចំនួន8ភូមិនៅឃុំសង្កែសតូបស្រុកអរ៉ាលហាក់មានភាពស្ងប់ស្ងាត់ជាងឆ្នាំមុនៗដោយសារតែសហគមន៍មិនសូវមានធនធានសម្រាប់ធ្វើបុណ្យទានជាដុំកំភួននោះឡើយពលរដ្ឋភាគច្រើននាំគ្នាធ្វើបុណ្យកាន់បិណ្ឌនៅវត្តកែវមុនីហៅវត្តកន្ទួតនិងវត្តកៅដុនតីដែលស្ថិតនៅគៀកនឹងភូមិកំណើតរបស់ពួកគាត់ហើយអ្នកភូមិបានចែកវេនគ្នាធ្វើចង្ហាន់ប្រគេនព្រះសង្ឃជនជាតិដើមភាគតិចសួយលោកស្រីកែបអឹបប្រាប់បសុអសីស្រីនៅថ្ងៃទី2ខែតុលាថាការបាត់បង់ប្រៃឈើមិនត្រឹមតែធ្វើឲ្យធ្លាក់ចុះប្រពៃណីពពធជនជាតិដើមភាគតិចប៉ុណ្ណោះទេវាក៏បង្កឲ្យប៉ះពាល់ដល់ការប្រតិបត្តិប្រពៃណីដូនតាខ្មែរដូចគ្នាដែរដោយសារតែពលរដ្ឋធ្វើចំណាក់ស្រុកច្រើនជីវភាពសហគមន៍ថយចុះនិងអាកាសធាតុឡើងកម្ដៅជាដើមទៅប្រាប់ប្រងដូនតាចឹងណាមួយយាយយាយដែលបានចែកឋានទៅតាំងប្រមាណនឹងអោយមកជួបជុំគ្នាមកដូនតាយើងទៅប្រាប់ទៅប្រងហើយទៅវត្តអូថាឆ្អែកនឹងដូនតាតាំងប្រមាណនឹងទៅវត្តទៅវាចាប់ពីថ្ងៃកាន់បិណ្ឌទី1រហូតដល់ថ្ងៃបញ្ចប់នៃពិធីបុណ្យភ្ជុំបិណ្ឌអ្នកភូមិបានចែកវេនគ្នាធ្វើចង្ហាន់នំចំណីផ្កាភ្ញីទៀនធូបនាំយកទៅប្រគេនព្រះសង្ឃតាមជំនឿនិងរាប់បាត្របោះបាយបិណ្ឌឧទ្ទិសកុសលផលបុណ្យជូនដល់បុព្វការីជនអ្នកភូមិខ្លះធ្វើពិធីសែនភ្នោសូត្រមន្តបាំងស្កូលក្នុងតំបន់ព្រៃកប់សពនិងតំបន់លាងភ្នំដែលពួកគាត់តែងតែធ្វើពិធីនេះជារៀងរាល់ឆ្នាំម្យ៉ាងវិញទៀតប្រពៃណីជួនជាតិដើមភាគតិចសួយក្នុងថ្ងៃបុណ្យភ្ជុំបិណ្ឌពួកគេតែងតែនាំគ្នាសម្អាតទីកន្លែងគោរពបូជាអារក្សអ្នកតាធ្វើពិធីសែនអារក្សរាំរបាំប្រពៃណីនិងមានធ្វើពិធីសែនព្រេនមានមាន់ស្ងោរផ្កានិងនំចំណីជាដើមឃុំសង្កែសតូបក្នុងស្រុកអរ៉ាលស្ថិតនៅក្នុងតំបន់ជនបទដាច់ស្រយាលមួយស្ថិតនៅភាគខាងលិចនៃរាជធានីភ្នំពេញដែលមានចម្ងាយជាង100គីឡូម៉ែត្រជនជាតិដើមភាគតិចសួយមានជំនឿនិងឲ្យតម្លៃទៅលើព្រលឹងដូនតាម្ចាស់ទឹកម្ចាស់ដីដែលពួកគាត់តែងតែគោរពបូជារួមមានអ្នកតាប្រាក់អ្នកតាប្របតារឹកនិងតារិលជាដើមដែលអ្នកស្រុកមានជំនឿថាពូកែស័ក្តិសិទ្ធិអាចជួយឲ្យអ្នកភូមិខ្លះបានជាសះស្បើយពីជំងឺប្រសិនបើគ្រូពេទ្យព្យាបាលមិនជាស្ទើរតែជារៀងរាល់ឆ្នាំឲ្យតែដល់រដូវបុណ្យជាតិសំខាន់សំខាន់សហគមន៍បានរៃអង្គាសប្រាក់គ្នាធ្វើពិធីសែនអ្នកតាដោយថ្វាយមន់ស្កោនិងកាប់គោជាដើមចាស់ព្រឹទ្ធាចារ្យនិងជាគ្រូអាចារ្យជាជនជាតិដើមសួយលោកទូចខ្លំវ័យ80ឆ្នាំឲ្យដឹងថាអ្នកភូមិកាន់ទំនៀមទម្លាប់ជនជាតិដើមភាគតិចនិងទំនៀមទម្លាប់ប្រពៃណីខ្មែរដូចគ្នាដោយផ្សារភ្ជាប់ទៅនឹងទំនាក់ទំនងក្នុងសហគមន៍ដើម្បីសូមសេចក្តីសុខចម្រើនលោកថាប្រសិនបើបាត់បង់ព្រៃឈើនិងដីព្រៃទាំងស្រុងអត្តសញ្ញាណរបស់ជនជាតិដើមភាគតិចនឹងបាត់បង់ទៅតាមនោះដែរហេតុនេះហើយសហគមន៍ត្រូវរួបរวมគ្នាថែរក្សាព្រៃដែលនៅសេសសល់ឲ្យគង់វង្សនិងត្រូវដាំស្ដារឡើងវិញជាពិសេសត្រូវរៀបចំពិធីផ្សេងៗដើម្បីរំលឹកវប្បធម៌ជនជាតិដើមភាគតិចក្នុងថ្ងៃបុណ្យជាតិអើបាទហើយជាពលរដ្ឋពីដើមគាត់រស់នៅអាស្រ័យផលដើររបស់របរតាមភ្នំតាមតំបន់ដែលគាត់រស់នៅហ្នឹងមានចិត្តសេរីភាពត្រឹមត្រូវឥឡូវហ្នឹងវាអត់ទេគេកណែកណាំជួនកាលគេអត់ឲ្យយើងចូលទៅកន្លែងគេហ្នឹងផងដីកន្លែងហ្នឹងវាពាក់ព័ន្ធមួយតំបន់គេជួនជាតិដើមភាគតិចសួយចាត់ទុកព្រៃឈើជាប្រភពអនុផលធនធានធម្មជាតិសម្បូរបែបរបស់សហគមន៍និងជាកន្លែងគោរពបូជាអារ្យអ្នកតាភ្នំដោយមានទឹកអូរធម្មជាតិសម្បូរត្រីទឹកផុសចេញពីលាងភ្នំនិងព្រៃជំនឿដែលអ្នកស្រុកធ្វើពិធីសែនព្រេនជារៀងរាល់ឆ្នាំខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីសម្រាប់រាត្រីថ្ងៃពុធនេះចាប់តែត្រឹមនេះបាទខ្ញុំបាទនឹងវិលមកជួបលោកនាងជាថ្មីម្ដងទៀតនារាត្រីថ្ងៃប្រហ័សស្អែកនេះបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ